ប្រជាជននៅរ៉ូស៊ីប្រជាជនរ៉ូស៊ីបាននាំគ្នាចេញតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលដោយពួកគេបានលើកឡើងថារដ្ឋាភិបាលរបស់រ៉ូស៊ីហាក់ដូចជាកំពុងទទួលឥទ្ធិពលពីរុស្ស៊ីក្រុមអ្នកតវ៉ារាប់ពាន់នាក់បានប្រមូលផ្តុំគ្នានៅខាងក្រៅសភាយ៉កស៊ីកាលពីថ្ងៃអាទិត្យស្របពេលការប្រឆាំងរដ្ឋាភិបាលរបស់ប្រទេសនេះកើតឡើងក្រុមអ្នករិះគន់បានចោទប្រកាន់បកកាន់អំណាចក្តីស្រមៃរបស់យ៉កស៊ីពីបទថិតក្រមអធិបុលរបស់រុស្ស៊ីនិងការដើរថយក្រោយនៃរបបលទ្ធិប្រជាធិបតេយ្យរដ្ឋាភិបាលនេះត្រូវបានរងការចោទប្រកាន់ពីបទចាប់ក្រុមអ្នកនយោបាយប្រឆាំងដាក់ពន្ធនាគារនិងបំបិទមាត់សារព័ត៌មានឯករាជ្យការប្រមូលផ្តុំគ្នានេះត្រូវបានរៀបចំឡើងដោយបកប្រឆាំងដ៏ធំដើម្បីបង្ហាញការគាំទ្រដល់អតីតប្រធានាធិបតីមីខាអ៊ីលហ្សាអាក់កាស្វីលីលោកហ្សាអាក់កាស្វីលីដែលបានកាន់តំណែងពីអាណត្តិជាប្រធានាធិបតីចន្លោះឆ្នាំ2004និង2013នោះបច្ចុប្បន្នជាប់ពន្ធនាគាររយៈពេល6ឆ្នាំពីបទបំពានអំណាចទោះបីជាក្រុមឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិបានថ្កោលទោសការកាត់ទោសលើរូបលោកថាជាចេតនានយោបាយក៏ដោយកាលពីថ្ងៃអាទិត្យក្រុមបាតកោនៅខាងក្រៅអគាររដ្ឋសភានៅក្នុងរដ្ឋធានីទប៊ីលីស៊ីបានក្រវីទង់ជាតិរុស្ស៊ីអ៊ុយក្រែននិងសហភាពអឺរ៉ុបនិងបានកាន់ផ្ទាំងបដាសរសេរថាសម្រាប់អនាគតសហភាពអឺរ៉ុប For a European Future